แล้วก็សូមបង្ហាញនៅបន្ទប់មួយទៀតបាទនៅក្នុងបន្ទប់នេះបាទមិនមែនដូចជាបន្ទប់សូនរូបនោះទេប៉ុន្តែមានរូបចម្លាក់ផ្សេងដែលរៀបរាប់អំពីបាទពងសាវតាខ្មែរមួយចំនួនក៏ដូចជាសម័យបុរាណបាទគឺមានការជល់ជ្រូកជល់ក្របីជល់ដំរីបាទកាប់ក្របីផឹកស្រាអញ្ចឹងទៅបាទគឺថាពីដើមមិញបាទចង់អត់មានសម្លៀកបំពាក់ប្រមាណនេះបាទរុំតែខាងក្រោមបាទអត់មានអាវទៀតបាទនេះគឺជារទេះសលៃធ្នូស្នាលំពេងមានតាំងពីឆ្នាំងបុរាណមានឆ្នាំងស្ពិនឆ្នាំងខ្វាន់អញ្ចឹងទៅបាទនេះគឺសម័យបុរាណមិនសូវពីអាវចេញសាច់ដុំនេះការកសាងបាទការកសាងអង្គរវត្តបាទគឺដោយកែនមនុស្សច្រើនណាបាទហើយតាមការនិយាយតគ្នានឹងពងសាវតាប៉ុន្តែមិនយើងឃើញហើយថាការដែលឆ្លាក់រូបនេះប្រហែលជាអាចថាការដឹកនាំសម័យនោះក៏មានការប្រើនៅការបង្ខិតបង្ខំខ្លះបាទទើបអាចលើកថ្មដុំបាទមានតាំងពីបាទមេតបយើងឃើញហើយបាទមុខបំតែម្ដងបាទបញ្ជាបាទគឺតែប្រហែលជាក្នុងតាមការបកស្រាយខ្លះក៏បង្ហាញថាហើយជាឆ្លើយសឹកឬក៏យ៉ាងណាអូសទាញថ្មនេះបាទមិនធម្មតាទេបាទសម្រាប់នឹងកសាងបានអង្គរវត្តនេះបាទមិនធម្មតាទេអង្គរវត្តគឺជាបាទស្នាដៃបុព្វបុរសដ៏ល្បីល្បាញរន្ទឺនៅក្នុងពិភពលោកបាទមិនធម្មតាទេបេតិកភណ្ឌជាតិបាទនេះជាឆ្នាំងខ្វាន់បាទសម័យបុរាណថែបហាន់ឆ្នាំជក់បាទពីដើមមិញមានរោងចក្រទេបាទមានតែថែនេះហៅថាថែបសម្រាប់ហាន់ឆ្នាំជក់បាទនេះហឹបស្លាយយបាទស្អាតណាស់បាទហឹបស្លាពីដើមមិញបាទឥឡូវនេះមិនបាច់ទេដាក់ថាថង់ទេបាទនេះទៅដោកបាទទៅដោកក្បីអូកំពុងតែឆ្លាក់រូបបាទរូបនេះឆ្លាក់ធ្វើអង្គរហ្នឹងបាទឆ្លាក់តោឆ្លាក់អីហ្នឹងស្ដាប់បាទមានដូចសងៃមានពុំចាក់បាទបន្តិចទៀតនឹងចាក់ចែងអំពីបន្ទប់សូនរូបនេះទៅបាទនឹងត្រូវធ្វើដំណើរទៅកំសាន្តជាមួយនឹងសិល្បៈក៏ដូចជាវប្បធម៌អរិយធម៌ផ្សេងនៃជនជាតិខ្មែរក៏ដូចជាជនជាតិផ្សេងតទៀតបាទឥឡូវក៏សូមគោរពអញ្ជើញសប្បាយរីជាមួយនឹងទស្សនវិជ្ជាជាបន្តបន្ទាប់ហោហែតទៅទៀតបាទឥឡូវការធ្វើដំណើរក៏បានចាក់ចែងអំពីបន្ទប់សូនរូបនិងការរូបចម្លាក់ដែលតាំងនៅក្នុងបន្ទប់បាទឆ្ពោះទៅកាន់បាទកន្លែង